មហន្តរាយនឹងគ្រោះអាសន្នរបស់ប្រទេសទួរគីហៅកាត់ថា AFAD នៅថ្ងៃពុធបានបញ្ជាក់ថាមនុស្សយ៉ាងហោចណាស់កើនដល់114នាក់បានស្លាប់និងមនុស្ស1035នាក់ផ្សេងទៀតបានរងរបួសនៅក្នុងគ្រោះរញ្ជួយដីដ៏ខ្លាំងមួយដែលបានវាយប្រហារខេត្តអៃសាភាគខាងលិចប្រទេសទួរគីកាលពីសប្តាហ៍មុននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនាថ្ងៃពុធទី4ខែវិច្ឆិកាឆ្នាំ2020នៅក្នុងសេចក្តីថ្លែងការណ៍មួយបានគូបញ្ជាក់ថាមនុស្ស137នាក់កំពុងស្ថិតនៅក្នុងមន្ទីរពេទ្យនៅឡើយលោកម៉ែម៉ែតកាលូអូឡូប្រធានទីភ្នាក់ងារ AFAD បានបង្ហោះសារនៅលើបណ្ដាញសង្គម Twitter យ៉ាងដូចនេះថាប្រតិបត្តិការជួយសង្គ្រោះត្រូវបានបិទបញ្ចប់នៅក្នុងអាគារទាំង17ខ្នងដែលដួលរលំកន្លងមកអាជ្ញាធរធ្លាប់បានបញ្ជាក់ថាមនុស្សសរុបចំនួន107នាក់ត្រូវបានក្រុមសង្គ្រោះទាញចេញពីគំនរអាគារបាក់បែកដោយនៅមានជីវិតទន្ទឹមនឹងគ្នានេះអភិបាលខេត្តអេសម៉ឺលោកថៃសូយ៉ាបានចាប់ផ្ដើមយុទ្ធនាការផ្ដល់ជំនួយនៅថ្ងៃអង្គារសប្ដាហ៍នេះដែលហៅថាជួលមួយផ្ទះមួយសម្រាប់ជនរងគ្រោះដែលអាគារផ្ទះល្វែងរបស់ពួកគេបានដួលរលំឬរងការខូចខាតយ៉ាងដំណំអភិបាលរូបនេះបន្តទៀតថាសម្រាប់អ្នកដែលចង់ផ្ដល់ជំនួយឬទទួលយកជនរងការប៉ះពាល់ឲ្យជ្រកកោនគឺអាចទាក់ទងតាមប្រព័ន្ធអ៊ីនធឺណិតមកកាន់លោកបានលោកសូយ៉ាបានប្រកាសថាក្នុងរយៈពេលតែ5ម៉ោងប៉ុណ្ណោះលោកទទួលបានប្រាក់ជំនួយជាង2លានលីរ៉ាប្រមាណជា 235,000 ដុល្លារអាមេរិកសម្រាប់ការទំនុកបំរុងថ្លៃជួលលោកបានបន្ថែមថាជាមួយនឹងទឹកប្រាក់ជំនួយខាងលើយើងអាចជួយគាំទ្រមនុស្ស200គ្រួសារចេញពីតង់ស្នាក់នៅបណ្ដោះអាសន្នគូបញ្ជាក់ថារហូតមកទល់ពេលនេះជំរកបណ្ដោះអាសន្នសរុបចំនួន 8,000 កន្លែងត្រូវបានបង្កើតឡើងនៅទូទាំងខេត្តអ៊ីស្មើសម្រាប់អ្នករងគ្រោះដោយសារការរញ្ជួយដីបើតាមសេចក្តីថ្លែងការណ៍របស់ AFAD បានកត់សម្គាល់ថារដ្ឋាភិបាលទួរគីបានត្រៀមថវិកាចំនួន29លានលីរ៉ាស្មើនឹង 3.4 លានដុល្លារសម្រាប់ជួយគាំទ្រដល់តំបន់ដែលរងគ្រោះកាលពីថ្ងៃសុខសប្តាហ៍មុនរញ្ជួយដីកម្រិត 6.6 រីកទ័រមួយបានវាប្រហារសមុទ្រអេជីននៅឯស្រុកសេហ្វរីហៃហ្សានៃខេត្តអ៊ីស្មើរបស់ប្រទេសទួរគី